ដែលឈរជើងនៅក្នុងស្រុកត្រពាំងប្រាសាទសុំធ្វើការបកស្រាយនិងបដិសេធក្រៅពីបានព័ត៌មានចេញផ្សាយថាមានការជាប់ពាក់ព័ន្ធនឹងមុខចំនួនឈើនិងនាំពលករឆ្លងដែន មន្ត្រីនគរបាលវរៈការពីព្រំដែនលេខ965ម្នាក់ឈ្មោះហងច័ន្ទបានសុំបកស្រាយបំភ្លឺនិងសុំបដិសេធទាំងស្រុងនៅថ្ងៃទី26ខែមិថុនាឆ្នាំ2017ជុំវិញការផ្សព្វផ្សាយព័ត៌មានចោតប្រកាន់មកលើរុកលោកកាលពីថ្ងៃទី26ខែមិថុនាឆ្នាំ2017ដោយបានចោតលើរុកលោកថាបានជាប់ពាក់ព័ន្ធនឹងមុខចំនួនឈើក្រញូងនិងនាំពលករឆ្លងដែននៅតំបន់ខ្លួនឈើជើងក្នុងភូមិទំនប់អភិវឌ្ឍន៍ឃុំអូស្វាយ ស្រុកត្រពាំងប្រាសាទខេត្តឧដុង្គមានជ័យលោកហងច័ន្ទបានបដិសេធថារឿងទាំងអស់នេះគឺជារឿងមិនពិតពីព្រោះរុកលោកមិនជាប់ពាក់ព័ន្ធក្នុងករណីរកស៊ីឈើក្រញូងនិងនាំពលករឆ្លងដែនមួយដងណាឡើយដោយលោកបានទទួលបទបញ្ជាពីមេបញ្ជាការប្រចាំការនៅក្នុងភូមិទំនប់អភិវឌ្ឍន៍ឃុំអូស្វាយស្រុកត្រពាំងប្រាសាទដើម្បីទប់ស្កាត់រាល់សកម្មភាពបទល្មើសដោយជាករណីលបលួចចរាចរណ៍ឈើក្រញូង នឹងក្រុមដែលគៀងគោពលរដ្ឋឆ្លងដែនខុសច្បាប់ចូលទៅកាប់ឈើក្រញូងក្នុងទឹកដីថៃលោកបានបញ្ជាក់បន្ថែមថារាល់រូបភាពនៃសកម្មភាពកំនរឈើក្រញូងនិងពលករឆ្លងដែនសុទ្ធសឹងតែជាឯកសារចាស់ចាស់ម្យ៉ាងវិញទៀតរូបភាពដែលបានចាប់ផ្សាយទាំងនេះមិនមែនជាសកម្មភាពនៅដែនដែលខ្លួនឈរជើងនោះឡើយសុទ្ធតែជារូបភាពកាត់តហេតុនេះសូមបញ្ជាក់ថាខ្ញុំបានមិនដែលមានជាប់ពាក់ព័ន្ធដោយអ្វីដែលសារព័ត៌មានបានផ្សព្វផ្សាយន